បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនឹងជាទីស្វាគមន៍មកកានខ្ញុំបានសម្ណានសាជាថ្មីបាទហ្នឹងហើយអញ្ចឹងវីដេអូនេះគឺប្លែកជារលដងបងប្អូនគឺថ្ងៃនេះគឺខ្ញុំមកធ្វើការណោមបងប្អូនឲ្យបានស្គល់ជាមួយនឹងប្លែកឈើប្រៃមួយយ៉ាងបាទដែលមានរសជាតិជូរបាទលាយជាមួយនឹងផ្អែមបាទហើយលាយជាមួយនឹងចត់បាទបើមិនយកយើងហូបសបកវាបាទ ហើយផ្លែឈើប្រភេទនេះយើងអាចហូបបានជាមួយនឹងអំបិលមួយទេតោះបុកឲ្យបានហិលក្រហមឆ្អិនឆៅមកបាទហើយយើងចលក់បានហើយបាទហើយផ្លែឈើនេះក៏យើងអាចបាទចលក់ជាមួយនឹងទឹកបរហុកបាទបរហុកមិនច្រាមអីឬក៏ទឹកបរហុកលាយជាមួយស្ករដល់មួយទេដល់អឺស្លឹកមុំមានណាណាបាទហើយបងប្អូន អើជាពិសេសបងប្អូនគ្នាៗឥឡូវបាទជាអត់ស្គល់ទេដើមមាញដើមអីនឹងតែងសម្រាប់ខ្ញុំគឺស្គល់បាទអញ្ចឹងយើងអាចយកមកច្រាមប្រហុកដាក់លាយជាមួយវាមកហើយយើងបោកវាដាក់ហើយយើងធ្វើការហូបវាបាទហើយនេះតបែកបាទកហើយផ្ទះរបស់ខ្ញុំបេះមកបាទកាប់បានដល់មួយចំណិតទេឲ្យតែជក់ចិត្តជាមួយនឹង បាទ플라이ជើងមួយប្រភេទនេះបាទហើយ플라이ជើងមួយប្រភេទនេះបងប្អូនចង់ដឹងឈ្មោះវាចង់វីដេអូខ្ញុំនឹងប្រាប់បាទអញ្ចឹងសម្រាប់បងប្អូនខ្លះប្រហែលជាស្គាល់ហើយហើយនេះគឺខ្ញុំកំពុងតែហូបផ្ដាល់តែម្ដងហើយអាក្មួយខ្ញុំនៅខាងក្រោយនេះកំពុងតែលេងតែហ្គេមទេបាទដោយសារវាហូបហើយហែបាទអញ្ចឹងបងប្អូនមើលទៅមុខខ្ញុំទៅបាទដាក់ពី3គ្រាប់ទៅជាមួយក្នុងប្រទេសហាល់ហាល់បាទឡើងបាយញើសថ្ងៃជោកហើយបាទបាយទាំងចមោះបាយទាំងគៀនគៀនចមោះហើយបាយយូរទាំងអស់បាទនេះបាទ đi tới tầm nong mà ta bọn bọn mới ta mục nhôm tới ba hay mục nhôm vì mình tầm nong đi quan trọng à phlai này vì tầm nong ba nhưng ấy chẳng phlai nấ ba vì sô đố nó theo trái phnôm បាទតាមដងស្ទឹងអូអីចឹងទៅបាទហើយផ្លែឈើមកប្រភេទនេះគឺមានឈ្មោះថាផ្លែពងរបងប្អូនណាបាទអញ្ចឹងបងប្អូនគាស់ប្រកាសជាបានស្គាល់ហើយជាមួយនឹងផ្លែពងរបាទឬហៅថាប្ររប្ររអានឹងវាច្រើននៅតាមផ្ទះបងប្អូនយើងតាមស្រុកស្រែចំការជုံបត្តិអីមានច្រើនដុះនៅក្រោយផ្ទះទៅតាមចំការមានចំការពោតចំការល្ងោចំការអីគឺដុះហើយបាទហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនស្គាល់ទាំងអស់គ្នាណាហើយអរគុណសម្រាប់